ុទ្ធកញ្ញប្រាប់យ៉ាងកើវ័យខ្លាំងចោចាំហើយច្បាំងក្របរូបាបំណាញ់អ្នកកាន់ពុទ្ធសាសនាត្រូវចាំកិញ្ញការនៃព្រះអង្គពេលប្រឹងត្រង់ជាងបានអ្នកបាតាមព្រះមានញាតចាំរហងជួនមួយអង្គឯងជួនមានសង្ឃតំរងតាមសត្វមាននិស័យរស់ជាត្រង់ត្រាសំដែងធម៌ដល់សត្វនេះក៏ដោយអាល័យបើដាច់មិនយល់ត្រង់អបមៃបោះស្រាយសែងក្តីអាយុលបានប្រលប់ប្រទានព្រះអាវាតដល់សង្ឃឲ្យស្អាតអស់កល្យានកុំឲ្យប្រព្រឹត្តខុសលំអានតាមផ្លូវដែលបានត្រង់បញ្ញាអាត្រៀនត្រង់ដល់ស្រាយបញ្ហាដែលពួងទេវតាមកច្រើនក្តានសំដែងព្រះអសរឬបរមន្ណតាមបាពោសัตว์ដែលសង្ស័យទៀតភ្លឺប្រមាណេសៃសន្តដែលអាចប្រតិបត្តិមានកំរៃសៃគួត្រាដឹងព្រះធរថ្លៃតាមបាណេសៃសន្តលោកា45ឆ្នាំអត់មានខ្វាំងព្រះអង្គនៅណាលើមនុស្សាអត់មានសម្រាប់ព្រះកាយាអត់មាននរណាប្រដូចបានយើងបានព្រះពុទ្ធទនសាសនាធរជាអាចារ្យទូលមានប្រានប្រព្រឹត្តត្រង់ផ្លូវត្រូវលំអានតរាប់ដល់ឋានភិរង